លេ VK ស្លឹកមាសគុណភាពពិតផលិតផល VK ស្លឹកមាសគុណភាពពិតលោកអ្នកធ្លាប់បានប្រើប្រាស់ហើយឬនៅលេ VK ស្លឹកមាសធ្វើឲ្យមានភាពស្រស់ស្អាតនៅលើស្បែកនិងផ្ទៃមុខបំបត្តិមុនមុខជាប់អាឡែហ្ស៊ីស្បែកស្ងួតស្បែកស្ដើងមុខក្រហមឃើញស្នាមសរសៃមុខអាចរុយឬស្នាមផ្សេងៗនៅលើផ្ទៃមុខអតិថិជនជាច្រើនដែលបានស្គាល់ច្បាស់ដោយការប្រើប្រាស់ផលិតផល VK ស្លឹកមាសពិសេសលេ VK ស្លឹកមាសបង្កើនសម្ផស្សស្បែកនិងផ្ទៃមុខសភ្លឺរលោងទៅតាមបែបធម្មជាតិលោកអ្នកកំពុងមានបញ្ហាមុខកើតមុនមុខជាប់អាឡែហ្ស៊ីស្បែកស្ងួតស្បែកជ្រួញស្នាមនៅលើផ្ទៃមុខឬមានបញ្ហាដោយការប្រើផលិតផលខុស VK ស្លឹកមាសនឹងផ្ដល់នូវភាពស្រស់ស្អាតជាថ្មីតាមរយៈលេ VK ស្លឹកមាសគុណភាពពិតអ្វីដែលប្រកាសនោះគឺអតិថិជនធ្លាប់បានជាវយកទៅប្រើប្រាស់និងបានដឹងច្បាស់ពីគុណភាពលេ VK ស្លឹកមាសផលិតផលប្រចាំ VK ស្លឹកមាសមានដាក់លក់ផ្ទាល់តែនៅអាសយដ្ឋាន VK ស្លឹកមាសមួយកន្លែងប៉ុណ្ណោះនៅទីក្រុងភ្នំពេញគឺផ្ទះលេខ 227C ផ្លូវ63នៅខាងជើងជិតភ្លើងស្តុបផ្សារបឹងកេងកងប្រហែល70ម៉ែត្រប៉ុណ្ណោះផ្លូវត្រង់ទៅខាងផ្សារថ្មីជិតស្តុបផ្សារបឹងកេងកងក្រុងភ្នំពេញគឺពុំមានដាក់លក់តាមទីផ្សារនិងពុំមានការបោះដុំឲ្យយកទៅលក់រាយបន្តឡើយដើម្បីជ្រាបច្បាស់សូមតាក់ទងតាមទូរស័ព្ទ VK ស្លឹកមាសដែលមានតែ3ខ្សែប៉ុណ្ណោះគឺលេខ092 55 85 85 085 55 85 85និង016 65 55 47សូមបញ្ជាក់ជូនម្ដងទៀត092 55 85 85 085 55 85 85និង016 65 55 47